បើបងប្អូនចង់បានវីដេអូតម្រុយឆ្នោតពីខ្ញុំថ្មីថ្មីរាល់ថ្ងៃសូមបងប្អូនចុច Subscribe បន្ទាប់មកទៀតដាក់សញ្ញាកណ្ដឹងយកពាក្យ All ខាងលើបន្ទាប់មកទៀតចុច Like ម្នាក់មួយដើម្បីទទួលបានវីដេអូតម្រុយឆ្នោតថ្មីថ្មីពីខ្ញុំបាទរាល់ថ្ងៃសូមអនុញ្ញាតគោរពជំរាបសួរបងប្អូនទាំងអស់គ្នាក្នុងបណ្ដាញសង្គម YouTube ដែលបងប្អូនតែងតែនិយមតាមដានគាំទ្រការឲ្យតម្រុយឆ្នោតវៀតណាមច្បាស់ច្បាស់ពី Channel A Wong តម្រុយឆ្នោតថ្ងៃនេះក្រុម A Wong យើងខ្ញុំបានមកវិភាគតម្រុយឆ្នោតវៀតណាមច្បាស់ច្បាស់សម្រាប់ចែកជូនបងប្អូនសងសំណាងទីហើយហើយតម្រុយថ្ងៃនេះគឺបងប្អូនសម្រាប់សងសំណាងថ្ងៃដើមខែបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺត្រូវនឹងថ្ងៃទី1ខែ9ឆ្នាំ2021ដូច្នេះនៅថ្ងៃដើមខែនេះដែរអាវងយើងខ្ញុំមានលេខពិសេសពិសេស3តម្រុយសម្រាប់ចែកជូនបងប្អូនសងសំណាងពីរពេលគឺបងប្អូនអាចសងសំណាងបានពេលល្ងាចម៉ោង 4:30 នាទីមួយពេលហើយនឹងពេលយប់ម៉ោង 6:30 នាទីយប់មួយពេលអញ្ចឹងតម្រុយថ្ងៃហ្នឹងគឺមានលេខឆុតឆុតច្បាស់ច្បាស់តែម្ដងដូច្នេះសម្រាប់បងប្អូនដែលពេញចិត្តសូមយកប៊ិចនិងសភៅមកកត់តម្រុយទាំងអស់គ្នាបងប្អូនកុំភ្លេចចុចរូបមេដាយឡើងលើម្នាក់មួយដើម្បីជាកម្លាំងចិត្តក្នុងការធ្វើលេខបន្តឲ្យបងប្អូនបងប្អូនដែលចង់ទទួលបានការឲ្យតម្រុយថ្មីថ្មីពីអវងយើងខ្ញុំរាល់ថ្ងៃសូមចុច Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយហើយ comment ពាក្យហេងហេង168ក្រោមវីដេអូដើម្បីយកលៀបយកជ័យយកហេងយកសំណាងព្រោះលេខ168ជាលេខនាំសំណាងដល់បងប្អូនទាំងអស់គ្នាជាបន្តកុំឲ្យខាតពេលយូរសូមបងប្អូនជួបការឲ្យតម្រុយជាមួយអាវងយើងខ្ញុំពេលនេះតែម្ដងតើអាវងឆ្នោតចេញអីលេខតម្រុយដែលល្អខ្ទង់ទី1មានលេខ72បើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅផ្សងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី2ជាបន្តអាវងឆ្នោតចាញ់អី50លេខតម្រុយដែលល្អខ្ទង់ទី2មានលេខ5គត់បើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅផ្សងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី3ជាបន្តទៀតអាវងឆ្នោតចាញ់អី94ហើយលេខតម្រុយដែលល្អខ្ទង់ទី3មានលេខ94អញ្ចឹងសម្រាប់តម្រុយអាវងយើងខ្ញុំមាន3តម្រុយហ្នឹងជាលេខពិសេសពិសេសឆុតឆុតដែលបងប្អូនពេញចិត្តអាចផ្សងសំណាងបានដោយហ្វ្រីអញ្ចឹងតម្រុយអាវងយើងខ្ញុំមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាចុងក្រោយសូមជូនពរឲ្យបងប្អូនហេងហេងជូនពរឲ្យបងប្អូនផ្សងសំណាងត្រូវបានច្រើនច្រើនសូមជម្រាបលាបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងជួបជាមួយការឲ្យតម្រុយអាវងឆុតឆុតនៅក្នុងថ្ងៃស្អែកជាបន្តទៀត